ផែនការស្រូវមួយហិកតា3តោនគឺបំផ្លាញអ្វីៗគ្រប់យ៉ាងការបន្តរស់រានមានជីវិតពីរបបខ្មែរក្រហមបានធ្វើឲ្យឪពុកម្ដាយខ្ញុំមានភាពរឹងមាំជាងមុនប៉ុន្តែពួកគាត់គ្មានសេះសល់អ្វីដើម្បីបន្តកំដរភាពរឹងមាំរបស់ពួកគាត់ឡើយខ្ញុំកើតថ្ងៃអង្គារខែចែកឆ្នាំរកាត្រូវនឹងថ្ងៃទី25 ខែមីនាឆ្នាំ1969ក្នុងទឹកដីទីរួមខេត្តបាត់ដំបងទីកំណើតរបស់ខ្ញុំស្ថិតក្នុងភូមិព្រែកមហាទេពឃុំស្វាយប៉ោក្រុងបាត់ដំបងលោកឪពុកខ្ញុំមានឈ្មោះគួចលៀងហួចំណែកអ្នកម្ដាយឈ្មោះសៅសុកហួងកំណើតរបស់ខ្ញុំជាពេលវេលាលូតលាស់ដល់ខ្លាំងក្លានៃសេដ្ឋកិច្ចកម្ពុជាផងនិងក៏ជាពេលវេលានៃការកកើតមានសង្គ្រាមនៅកម្ពុជាផងដែរពលនៅមុនរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋតែមួយឆ្នាំប៉ុណ្ណោះឬអាចនិយាយថាក្រោយពីប្រទេសកម្ពុជាទទួលបានឯករាជ្យពីរបបអាណានិគមនិយមបារាំង 16 ឆ្នាំក្រៅពីខ្លាំងលើវិស័យសេដ្ឋកិច្ចចំណោមប្រទេសនៅអាស៊ីអាគ្នេយ៍វិស័យសិល្បៈនិងវប្បធម៌របស់កម្ពុជាក៏ធ្វើឲ្យអន្តរជាតិភ្ញាក់ផ្អើលផងដែរជាក់ស្ដែងដូចជាវិស័យចម្រៀងសម័យនិងភាពយន្តកាលនោះវិស័យភាពយន្តខ្លាយទៅជាគំរូដ៏ល្អចំពោះប្រទេសថៃចិនហុងកុងនិងសិង្ហបុរីរហូតដល់លោកហ្សាលម៉ៃយេអ្នកនិពន្ធសៀវភៅក្រោមស្នាមញញឹមរបស់ខ្មែរបានសរសេរនៅទសវត្ស 1969កម្ពុជាគឺជាកោះសន្តិភាពដ៏អស្ចារ្យគ្មានជំនួសផ្នែកសង្គមកិច្ចឯរាជធានីភ្នំពេញគឺជាទីក្រុងគុជនៅអាស៊ីអាគ្នេយ៍គ្មានលបែងស៊ីសងនិងគ្មានអ្នកសុំទានទៀតផងភាពរីចម្រើនរបស់កម្ពុជានេះបានធ្វើឲ្យមេដឹកនាំសង្ហបុរីចម្លងយកគំរូអភិវឌ្ឍទៅអភិវឌ្ឍប្រទេសខ្លួនផងដែរប៉ុន្តែយុវភាពរបស់ខ្ញុំពំបានភ្លក់រសជាតិនៃកែដំណែលជាតិនេះឡើយនៅឆ្នាំ1975គឺក្នុងរយៈកាលនៃកុមារភាពរបស់ខ្ញុំខ្ញុំអាចនិយាយបានថាកំឡុងឆ្នាំនោះគឺជាពេលវេលាដ៏សប្បាយរីករាយបំផុតនៃជីវិតនិងជាឆ្នាំដែលខ្ញុំអាចចងចាំនិងដឹងរឿងរ៉ាវបានច្រើនអំពីស្ថានភាពជីវិតខ្ញុំបានធំធាត់ចម្រើនវ័យឡើងស្របពេលជាមួយនឹងបងប្រុស 3 នាក់ប្អូនស្រី1នាក់គ្រួសារខ្ញុំជាគ្រួសារមួយដែលមានជីវភាពធូរធារមធ្យមចំនួននោះម្ដាយឪពុកខ្ញុំប្រកបរបរជាអ្នកលក់ផ្លែឈើដែលភាគច្រើនផ្លែក្រូចពោធិ៍សាត់ខ្ញុំចាំបានថាគ្រានោះផ្ទះខ្ញុំមានផ្លែក្រូចច្រើនណាស់ព្រោះម្ដាយខ្ញុំជាអ្នកលក់ក្រូចនៅផ្សារដើមដងខណៈឪពុកខ្ញុំជាម្ចាស់ចម្ការក្រូចជាច្រើនហិកតាហើយនៅពេលរដូវប្រមូលផលម្ដងគឺគាត់បាននាំផលក្រូចពីចម្ការទាំងនោះទៅលក់នៅប្រទេសវៀតណាមឪពុកខ្ញុំជាឈ្មួញដ៏ចំណានម្នាក់នៅខេត្តបាត់ដំបងនិងជាម្ចាស់លក់គ្រឿងកង់ដ៏ធំមួយយីហោសេរីភាពនៅផ្លូវហ្សាលដកូលក្រុងភ្នំពេញបច្ចុប្បន្នផងដែរកាលជំនាន់នោះម្ដាយឪពុកខ្ញុំពួកគាត់ប្រឹងប្រែងធ្វើការសម្បើមណាស់ពលមិនខុសពីអ្នកជំនួញដែលមានដើមកំណើតជាជនជាតិចិនដទៃទៀតឡើយ អ្វីកាន់តែពិសេសទៀតនោះគឺចំនួនពួកគាត់ជោគជ័យយ៉ាងរលូនម្យ៉ាងក្នុងផ្ទះខ្ញុំមានអ្នកបម្រើមួយចំនួនដែលម្នាក់ក្នុងចំណោមនោះគឺជាអ្នកមើលថែទាំខ្ញុំនិងបងប្អូនខ្ញុំក្នុងនាមម៉ែដោះទៀតផង